អនុញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីចំបៃខ្មៅមានស្រីភាពហើយបានជួបជុំបងប្អូនវិញក្រោយពីជាប់ទោសចំនួន1ឆ្នាំយិនហេងហៅចំបៃខ្មៅត្រូវបានតុលាការកាត់ទោសដាក់ពន្ធនាគាររយៈពេល2ឆ្នាំតែអនុវត្តទោសតែ1ឆ្នាំនិងពិន័យ3លានរៀលពាក់ព័ន្ធនឹងការប្រមាថជាតិសាសន៍ខ្មែរជាពូជដេរីឆានព្រោះតែខឹងយុវជន3នាក់ជិះម៉ូតូមកខកក្បាលចំបៃខ្មៅក៏បានសារភាពទទួលកំហុសនិងបានសំទោសប្រជាពលរដ្ឋខ្មែរចំពោះការប្រើប្រាស់ពាក្យមិនសមរម្យទាំងនេះផងដែរកាលពីពេលកន្លងទៅដោយឡែកកាលពីពេលថ្មីៗនេះចំបៃខ្មៅមានស្រីភាពវិញហើយនេះបើយោងតាមគណនី Facebook បងប្រុសបង្កើតរបស់លោកដែលមានឈ្មោះថាកូនអ្នកតូចបានបង្ហោះរូបថតនឹងសារយ៉ាងដូចនេះថា Good morning ថ្ងៃទី7ខែកុម្ភៈឆ្នាំ2020ជាមួយបងប្រុសក្រោយពីរូបនោះបានបង្ហោះចូលបណ្ដាញទំនាក់ទំនងសង្គម Facebook ឃើញថាមានការចែករំលែកនិង comment អ្នកខ្លះក៏ចូលរួមអបអរសាទរដែលបានឃើញគាត់មានស្រីភាពវិញនិង comment ខ្លះទៀតសង្ឃឹមថាលោកនឹងកែប្រែកំហុសចាប់ផ្ដើមថ្ងៃថ្មីម្ដងទៀតសូមបញ្ជាក់ថាសមាជិកបានឃាត់ខ្លួនចំបៃខ្មៅកាលពីយប់ថ្ងៃទី5ខែកុម្ភៈឆ្នាំ2019ក្រោយពីចំបៃខ្មៅបានបង្ហោះវីដេអូចែកប្រមាថពូជសាសន៍ខ្មែរព្រោះតែខឹងយុវជនមួយក្រុមជិះម៉ូតូទៅខោក្បាលចានៅពេលនេះយិនហេងឬក៏ចំបៃខ្មៅបានចេញពីពន្ធនាគារហើយបន្ទាប់ពីអនុវត្តទោសចំនួន1ឆ្នាំចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា